លោកណេនជាតេមេត្រីសំដេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្នើទៅដល់ក្រុមហ៊ុនចិនឲ្យជួយបន្ធដល់បណ្ដាផ្នែកអក្សរសិល្ប៍នៅកម្ពុជាដើម្បីលើកកម្ពស់នូវសមត្ថភាពរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងវិស័យមួយនេះ សម្ដេចមហាបរវធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានបញ្ហាញការគាំទ្រក្រមហ៊ុនឆៃណាហ្វាននីងគ្រុបដែលបានធ្វើសកម្មភាពវិនិយោគសំងសង្វិរិយអក្សរសាស្ត្រនៅកម្ពុជាសម្ដេចថាបតីបានលើកទឹកចិត្តឲ្យក្រុមហ៊ុននេះចូលរួមម្ដងបណ្ណាផ្នែកអក្សរសាស្ត្រដើម្បីលើកកម្ពស់សមត្ថភាពប្រជាពលរដ្ឋខ្មែរនៅក្នុងវិស័យនេះឈរលើស្មារតីកីកកការវិនិយោគដើម្បីជំរុញសេដ្ឋកិច្ចនិងការងារជួនប្រជាពលរដ្ឋនោះសម្ដេចមហាបរវធបតីហ៊ុនម៉ាណែតក្រោយពេលឯជើញដល់ប្រតិជនភ្លាមមិនបានបងអែបង លោកហើយទូបីចំណាយពេលលឺយន្តហោះច្រើនម៉ោងយ៉ាងណាក្ដីសម្តេចតពតីបានជួបជាមួយនឹងក្រមវិនិយោគធំធំរបស់ចិនជាបន្តបន្តនៅរសៀលថ្ងៃប្រហ័សទី14ខែកញ្ញាឆ្នាំ2023ដល់ថ្ងៃនោះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានអនុញ្ញាតឲ្យលោកវិនស៊ុកាំងប្រធានក្រមប្រឹក្សាពិបាកក្រមហ៊ុនឆៃណាហ្វានីងគ្រុបនឹងគណៈប្រតិភូក្រមហ៊ុនជួបជួបសម្តែងការគូស ाम នឹងពិភាក្សាកានេះក្រមហ៊ុនឆៃណាហ្វានីងគ្រុបគឺជាក្រមហ៊ុនផ្នែកធម្មពលអកេសិនីឲ្យក្រម វិញយោក្រស័ង្ខសង្វិរិយអគ្គេសនីនៅកម្ពុជាផងដែរក្នុងចំណុចនេះលោកវិនសូកាំងបានថ្លែងអំណរគុណសម្តេចធិបតីដែលបានអនុញ្ញាតឲ្យរုပ်លោកនឹងគណៈប្រតិភូជួចសម្ដែងកោតគរសមនឹងពិភាក្សាកាងីលោកវិនសូកាំងក៏បានសម្ដែងកាអបអរសាទរជូនសម្តេចធិបតីដែលត្រូវបានប្រជាពលរដ្ឋនិងរដ្ឋសភាបោះឆ្នោតគាំទ្រដឹកនាំរាជរដ្ឋាភិបាលសម្រាប់នីតិកាលទី7នេះរដ្ឋសភាសម្តេចធិបតីនាយរដ្ឋមន្ត្រីបានអរគុណចំពោះកាអបអរសាទរនិងបានវិលតម្លៃខ្ពស់ចំពោះ រដ្ឋបានសម្បត្តិផុសជាច្រាននៅកម្ពុជាជាពិសេសការកសាងទំនប់វិរៈអកេសនីសេសានក្រោម២ដែលជាគម្រោងមួយដ៏ធំនឹងអាចຈັດតុកជាស្ថានីយគម្រោងមួយតាមរយៈការធានាបាននូវប្រតិឋានល្អសម្តេចធិបតីក៏បានបញ្ជាក់ដែរថាកម្ពុជាស្វាគមន៍ចំពោះការនាំចូលបច្ចេកវិទ្យាថ្មីថ្មីនិងទំនើបដើម្បីអភិវឌ្ឍវិស័យធមពលនៅកម្ពុជានិងលើកទឹកចិត្តឲ្យក្រមហ៊ុនជួយសិក្សាបណ្ដំអំពីការពង្រឹងការតបណ្ដាញអកេសនីឲ្យបានធំទូលាយសម្ដៅបម្រើផលប្រយោជន៍ប្រជាជនឲ្យកាន់តែប្រសើរឡើងសម្តេច តុបតីក៏បានលើកទឹកចិត្តក្រុមហ៊ុនអភិវឌ្ឍប្រព័ន្ធធម្មពលស្អាតនិងប្រព័ន្ធធម្មពលដែលផលិតពីអគុយជាដើមសម្រាប់ការប្តីប្រដំគំនិតក្នុងការនាំចូលបច្ចេកវិទ្យាថ្មីដើម្បីអភិវឌ្ឍវិស័យធម្មពលស្អាតសម្តេចធិបតីបានលើកទឹកចិត្តឲ្យក្រុមហ៊ុនបន្តពិភាក្សានិងសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីពិនិត្យលទ្ធភាពនៅក្នុងការអភិវឌ្ឍវិស័យនេះទន្ទឹមនោះសម្តេចធិបតីក៏បានលើកទឹកចិត្តឲ្យក្រុមហ៊ុនពិនិត្យលទ្ធភាពនៅក្នុងការបណ្តុះបណ្តាលធនធានមនុស្សលើវិស័យអកេសិនីផងដែរដើម្បីចូលរួមចំណែក នៅក្នុងការអភិវឌ្ឍវិស័យអក្សរសាស្ត្រនេះនឹងលើកទឹកចិត្តឲ្យក្រមហ៊ុនបន្តការសិក្សាលើគម្រោងសិង្ហសិង្ហទៀតដើម្បីជំរុញដាក់ឲ្យអនុវត្តនេះទៅខាងមុខជាការឆ្លើយតបលោកវិនសុកាំងបានបញ្ជាថាក្រមហ៊ុននឹងបន្តជំរុញការសិក្សានឹងការនាំយកនៅបច្ចេកទេសថ្មីៗឲ្យក្រមហ៊ុននឹងពិភាក្សាជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធនិងពិនិត្យលទ្ធភាពបណ្ដរបណ្ដាជំនាញបច្ចេកទេសអក្សរសាស្ត្រនេះទៅដល់យុវជនកម្ពុជាផងដែរសម្តេចធិបតីហ៊ុនម៉ាណែតបានគូរបញ្ជាក់ជាថ្មីនៅจังหวัดស្វាយគមនឹងការគមត្រារបស់ រដ្ឋាភិបាលចម្ពោះគម្រងវិនិយោគរបស់ក្រមហ៊ុននៅកម្ពុជាដែលស្របទៅតាមដំណរការសង្គមសេដ្ឋកិច្ចរបស់កម្ពុជានិងក៏នយោបាយរបស់រដ្ឋាភិបាលបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ